នេះហើយក៏ហក់ទៅបោះជង្គង់ឆ្វេងអូយបាទចូលពេញចកាគឹមបាទនេះទៅបន្តទៀតបាទហក់បោះជង្គង់ឆ្វេងណាបាទស្អាតទៅដល់កីឡាករទាំងពីរទឹកទី1ក៏បានបង្ហាញជូនយេហក់ចាក់ជង្គង់ឆ្វេងអូយ បកស បាទ 1 2 3 4 5 បាទអូបាទมันអាចបន្តការប្រកួតបានទេបាទវុធីចន្ទឌិនណែការប្រោសនៀតបាទដ៏ល្អរបស់ធុនឆៃនីបាទផ្ដួលបាទនេះបាទនេះទស្សនាបាទនេះរូបភាពបញ្ជាក់ជូនបងប្អូនធាក់ឆ្វេងមួយរបស់ឆៃនីធាក់ឲ្យហក់បោះជង្គង់ឆ្វេងណែចំណុចនេះបាទធ្វើឲ្យចន្ទឌិនមិនអាចបន្តការប្រកួតទេបាទយទស្សនាម្ដងទៀតតែប្លង់មួយទៀតនេះលោកធាក់ឆ្វេងមួយសិនពីឆៃនីហើយក៏ហក់ទៅបោះជង្គង់ឆ្វេងអូយបាទចូលពេញចកាគឹមបាទនេះទៅបន្តទៀតបាទហក់បោះជង្គង់ឆ្វេងណាបាទស្អាតណាស់បាទស្នៀតប្រយុទ្ធរបស់កីឡាករអាធុនឆៃនី បង្គោលក្រហមធុនឆៃនីឈ្នះកីឡាករមង្គលខៀវដល់មង្គលខៀវស្លាប់ក្នុងទឹកទី1 ភេសជ្ជៈបើកម្លាំង Dragon ធម្មពលថ្មីចម្រាញ់ពីយិនសិន។